ត្រឹមម៉ោង8ព្រឹកថ្ងៃទី15ខែមករាឆ្នាំ2023ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងដល់ជាង 35.5 លាននាក់ហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយជំងឺនេះសរុបជាង 36.5 ម៉ឺននាក់ផងដែរទោះបីជាចំនួនអ្នកឆ្លងស្ថិតនៅកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងទិន្នន័យនៃការឆ្លងពីថ្ងៃទី14ខែមករាចំនួនអ្នកឆ្លងជំងឺ COVID-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង 1,000 នាក់នេះបើតាមទិន្នន័យគេហទំព័រតាមដានការរីករាលដាលជំងឺ COVID-19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ COVID-19 ក្នុងប្រទេសអាស៊ានកត់ត្រឹមព្រឹកថ្ងៃទី14ខែមករាឆ្នាំ2023វៀតណាមឆ្លងចំនួន 11,526,118 អ្នកស្លាប់ 43,186 អ្នកឥណ្ឌូនេស៊ីឆ្លងចំនួន 6,725,847 អ្នកស្លាប់ 165,724 អ្នកម៉ាឡេស៊ីឆ្លងចំនួន 5,032,433 អ្នកស្លាប់ 36,908 អ្នកថៃឆ្លងចំនួន 4,724,916 អ្នកអ្នកស្លាប់ 33,727 អ្នកហ្វីលីពីនឆ្លងចំនួន 4,721,136 អ្នកស្លាប់ 65,557 អ្នកសិង្ហបុរីឆ្លងចំនួន 2,211,546 អ្នកស្លាប់ 1,717 អ្នកមីយ៉ាន់ម៉ាឆ្លងចំនួន 633,741 អ្នកស្លាប់ 19,490 អ្នកប្រ៊ុយណេឆ្លងចំនួន 27,246 អ្នកស្លាប់225អ្នកឡាវឆ្លងចំនួន 215,927 អ្នកស្លាប់758អ្នកកម្ពុជាឆ្លងចំនួន 135,659 អ្នកស្លាប់3,056អ្នក